ានទឹកភ្នែកហេតុផលក្រោយបែកខំពីពេលស្រឡាញ់មុនដំបងផ្អែមចុងក្រោយលវិញចត់ទៅវិញម្នាក់ដើរចេញម្នាក់នៅយំកុនលែងចាំបេះដូងឈឺរហូតព្រោះមិនមែនជាថ្មស្នែស្មោះសរប្រែល្អក៏ក៏ឆាប់រហ័សអូនសុំបែកពីបងទាំងគ្មានហេតុផលច្បាស់មិនទុកទាំងអោកាំងធ្វើចិត្តបង្កើតភាពរីករាយគ្រប់ទីកន្លែង Gensburg ផលិតដោយជនជាតិអាល្លឺម៉ង់